Ok, so đây từng ở cái này để sang tại Pariyaka prai prul chỉ bị sang đượcក្នុងកំឡុងពេល COVID នេះអញ្ចឹងការរៀននិងការបង្រៀនមួយចំនួនគឺត្រូវប្រើប្រាស់តាមរយៈប្រព័ន្ធអេឡិចត្រូនិកអនឡាញអូខេអញ្ចឹងដូចជាការប្រើប្រាស់ Google Meet ឬក៏ការប្រើប្រាស់ Zoom ឬក៏ software ផ្សេងជាដើមអូខេអញ្ចឹងនៅក្នុងនេះគឺខ្ញុំនឹងពន្យល់អំពីរបៀបប្រើប្រាស់និង share screen នៅពេលដែលយើងប្រើ Google Meet អូខេអញ្ចឹងនៅពេលដែលយើងប្រើ Google Meet អូខេភាគច្រើនគឺគ្រូគឺគាត់ជាអ្នកធ្វើ presentation នេះអញ្ចឹងបើសិនជាគ្រូគាត់ជាអ្នកធ្វើ presentation គឺយើងគាត់តែមើល is no problems ប៉ុន្តែពេលខ្លះគឺគ្រូគឺចង់ឲ្យយើងធ្វើ presentation វិញអូខេឬក៏ពេលខ្លះឲ្យតែយើងរៀនមុខវិជ្ជាមួយចំនួនដូចជា Excel អញ្ចឹងគាត់ត្រូវការឲ្យយើង practice មួយចំនួនអញ្ចឹងកូនសិស្សគឺត្រូវ share screen ហើយជាក់ស្ដែងគឺមានកូនសិស្សមួយចំនួនគាត់អត់សូវ familiar ជាមួយនឹង technology គាត់រកកន្លែង share screen អត់ឃើញទេដូច្នេះហើយបានជាខ្ញុំបង្កើតវីដេអូនេះមកអញ្ចឹងដើម្បី share screen គឺងាយស្រួលមែនតើអ្នកទាំងអស់គ្នាចូលមកកាន់ពាក្យថា present now អូខេអញ្ចឹងនៅពេលដែលយើង click ពាក្យ present now វានឹងមាន option ដែលយើងរើសចំនួន3ទី1គឺ tab ទី2 window ទី3គឺ entire screen អូខេអញ្ចឹងនៅខ្ញុំនឹងបញ្យល់លម្អិតនៃការ share នីមួយអូខេអញ្ចឹងវា depend ថាអ្នកទាំងអស់គ្នាប្រើ screen មួយឬក៏ screen 2ជាទូទៅបើសិនជាយើងចង់រៀន online effective គួរតែប្រើ computer មួយហើយនឹងប្រើ monitor ឬក៏ screen មួយជំនួយទៀតដូចជាក់ស្ដែងភាគច្រើនគឺខ្ញុំប្រើ screen 2អញ្ចឹងបើសិនជាខ្ញុំចុចពី entire screen ខ្ញុំមាន option រើសតែខ្ញុំប្រើ screen មួយឬក៏ screen 2អញ្ចឹងបើខ្ញុំ click ទៅលើ screen មួយគឺវានឹង show ទៅកាន់អ្នកដែលនៅក្នុងថ្នាក់ទាំងអស់នៅ screen ទី1ដែលខ្ញុំបើកហ្នឹងអូខេអញ្ចឹងខ្ញុំបើកដល់ចំណុចណាអូខេដល់ចំណុចហ្នឹងដែរអូខេអត់ខ្វល់ទេថាខ្ញុំបើកនៅក្នុង Word នៅក្នុង Excel នៅក្នុង PowerPoint ឬក៏នៅក្នុង web អីទេឲ្យតែនៅលើ screen មួយហ្នឹងគឺវា display ទាំងអស់អូខេដូចគ្នាដែរបើសិនជាខ្ញុំ select ទៅលើ screen 2ណាអូខេអញ្ចឹងខ្ញុំអាច stop sharing បានបើសិនជាខ្ញុំ select ទៅលើ screen 2អញ្ចឹងវានឹងចេញ screen តែ screen ទី2របស់ខ្ញុំទេទៅកាន់សិស្សទៅក្នុងថ្នាក់ហើយនឹងដូចជាគ្រូជាដើមអូខេអញ្ចឹងវិធី share screen option ទី1គឺមានប៉ុណ្ណឹងចំណែក option ទី2គឺយើងអត់ share entire screen ទេអូខេខ្ញុំសូម stop presenting ណាអញ្ចឹង option ទី2គឺ window មានន័យថានៅពេលដែលយើង click ទៅលើ window វានឹងឲ្យ option អូខេឲ្យ option យើងរើសហើយអញ្ចឹងនៅក្នុង window របស់យើងតែយើងកំពុងតែបើក window ប្រហែលអូខេអញ្ចឹងនៅក្នុងហ្នឹងខ្ញុំមានបើកទៅលើ PowerPoint របស់ខ្ញុំបើកទៅកាន់ Google Meet របស់ខ្ញុំហើយនឹងខ្ញុំបើកទៅកាន់ Zoom របស់ខ្ញុំអូខេអញ្ចឹងតែខ្ញុំចង់ present មួយណាអញ្ចឹងខ្ញុំអាចរើសមួយក្នុងចំណោមហ្នឹងបានអូខេអញ្ចឹងយើងក៏នៅ select ទៅលើវាចុចពាក្យ share ទៅជាការស្រេចអញ្ចឹងខ្ញុំអាចចុចពាក្យ share បែបនេះបានអញ្ចឹងសិស្សនៅក្នុងថ្នាក់ទាំងអស់រួមទាំងគ្រូផងដែរគាត់នឹងឃើញ screen presentation ខ្ញុំហើយអូខេដោយសារតែខ្ញុំ share ទៅលើ window presentation ទៅមួយគត់អូខេអញ្ចឹងអានេះគឺជា option ទី2នៅពេលដែលយើងចង់ឈប់ share វិញយើងគ្រាន់តែចុចទៅលើហ្នឹងហើយយើងចុចពាក្យ stop presenting ទៅគឺយើង stop sharing ហើយចាំថានៅពេលដែល share គឺអាច share បានតែម្នាក់ប៉ុណ្ណោះនៅក្នុងថ្នាក់នីមួយអញ្ចឹងបើសិនជាគ្រូគាត់កំពុង share screen សិស្សអាច share បានទេតើគ្រូគាត់ stop sharing សិនបានសិស្សគាត់អាចចូលទៅកាន់ sharing បានអូខេដូចគ្នាដែរយើងមាន option ទី3គឺ tab អូខេនៅពេលដែលយើងចុច tab នេះគឺវានឹង provide option ឲ្យយើងតែនៅលើ web browser របស់យើងឯងនៅក្នុង browser របស់យើងបើក tab ប្រមាណគឺវា load មកប៉ុណ្ណឹងហើយឧទាហរណ៍ខ្ញុំ select ទៅលើ login Facebook Zoom ចុះអញ្ចឹងខ្ញុំ share ទៅអញ្ចឹងវាចេញតែ screen នឹងមួយទេក្រៅពីហ្នឹងគឺវាអត់ចេញទេអូខេអញ្ចឹងវិធីដែល share ល្អបំផុតហើយខ្ញុំ recommend នោះគឺការប្រើប្រាស់ Windows អូខេអញ្ចឹង Windows ដែលយើងចង់ share តែ presentation យើងចុចទៅ presentation យើងទៅអូខេអញ្ចឹងអានេះគឺជា option ល្អមួយក្នុងចំណោម option ល្អ2អូខេ option ល្អមួយទៀតនោះគឺអ្នកទាំងអស់គ្នាប្រើ entire screen អញ្ចឹងឧទាហរណ៍យើង
មាន screen តែមួយអញ្ចឹងយើងចុច screen មួយចុចពាក្យ share ទៅអូខេបើសិនជាយើងមាន screen 2យើងត្រូវ ensure ថាតើ screen មួយណាដែលយើងចង់ share អូខេទៅកាន់ក្នុងថ្នាក់របស់យើងក៏ដូចជាគ្រូនិងសិស្សដទៃទៀតអូខេអញ្ចឹងវិធីគឺមានតែប៉ុណ្្នឹងឯងអញ្ចឹង the best practice ដែលល្អគឺ share entire screen ឬក៏ share window អូខេអញ្ចឹងវិធី share គឺមានប៉ុណ្្នឹងសង្ឃឹមថាអ្នកទាំងអស់គ្នាយកទៅអនុវត្តហើយ benefit នៅពេលដែលយើងរៀន online ឬក៏បង្រៀន online អូខេអរគុណអញ្ចឹងជួបគ្នានៅក្នុងវីដេអូក្រោយទៀត